ខ្ញុំភ្ញាក់ខ្លួនហើយនៅពេលស្រែកឃ្លានដឹងរសជាតិឆ្ងាញ់នៅពេលស្រឡាញ់ដឹងភាពល្អស្អាតនៅពេលអស់ដើមដឹងពិតជាខាតនៅពេលប្រមាខាតទាំងជីវិតកាប់កោះលីសាយដឹងកម្លាំងកាយជួបភយន្តរាយដឹងកម្លាំងចិត្តពេលធ្លាក់ខ្លួនក្រដឹងចិត្តញាតិមិត្តរស់ក្បែរយូពិតឥតដឹងកិលេសនៅពេលលើកថ្លឹងដឹងពីទំងន់នៅពេលដឹកធ្ងន់ដឹងធន់រទេះបរត់ផ្លូវឆ្ងាយដឹងកម្លាំងសេះស្ដាប់ធម៌គង់ចេះដឹងខុសឬត្រូវការមិនស្ដាប់ធម៌វឹកវរខ្លាំងណាស់មិនគោរពចាស់មិនស្ដាប់ម៉ែឪដើរលេងភ្លើតភ្លើននាំរឿងអាស្រូវបំផ្លាញម៉ែឪអស់ស្រូវអស់ស្រែពុំចូលសាលាពួកលបែងគ្រឿងញៀនគ្រូខំទូមានក៏ឥតស្ដាប់ដែរធ្វើឲ្យម៉ែឪរងទុក្ខឥតលហាជីវិតឪម៉ាអាប់អោនរស្មីរដូវត្រជាក់ដឹងអ្នកស្បែកល្អបានស្ដាប់ព្រះធម៌កូនភ្ញាក់ស្មារតីកប់មិត្តព្រះធម៌រកសុខសេរីរក្សាខន្តីលុបស្នាមដំបៅម៉ែឪនៅក្មេងឥតមានទៀមទីពេលចាស់ជរាដឹងចិត្តកូនចៅធ្វើអ្វីពុំកើតការងារក្នុងក្រៅចង់ពឹងកូនចៅឲ្យនៅកំដរអវិជ្ជាមានធរជាគ្រឿងបំភ្លឺចានមានពន្លឺជាគ្រឿងលំអម៉ែឪមានកូនជាអ្នកបន្តមនុស្សដែលបវរលំអដោយសិល្ប៍